Like, man.
ងសម្ដៅទៅផ្លូវនរោត្តមសាលាចតុមុខខាងក្រោយវាំងចាឬយើងទៅខាងព្រះបរមរាជវាំងចាឥឡូវនេះខ្ញុំអត់បានទេនេះខ្ញុំជិះទៅត្រង់ព្រោះថានេះខ្ញុំជិះនៅលើផ្លូវមនីវងចាយើងជិះរហូតទៅដល់ក្បាលខ្នងបងប្អូនចាខាងមុខនេះគឺជាអាគារខ្ពស់42ជាន់ហើយខាងស្ដាំដៃនេះក៏ជាអាគារខ្ពស់ដែរតែគេហៅថាPHNOM Tower ចាខាងមុខពូនេះគឺពណ៌មាសនេះគឺជាអាគារ42ជាន់ហើយខាងមុខស្តុបខាងមុខនេះគឺគេហៅថាស្តុបពេទ្យចិនចាបងប្អូនឥឡូវនេះខ្ញុំកំពុងតែរង់ចាំស្តុបចារង់ចាំស្តុបពេទ្យចិនដើម្បីឈ្មោះទៅត្រង់ទៀតតែបើសិនជាយើងបាត់ទៅឆ្វេងគឺយើងសំដៅទៅវិមានអាក្រិចសួនសម្ដេចហ៊ុនសែនរង្វង់មួសម្ដេចជួនណាតទៅណាកាវើឬក៏ទៅកោះពេជ្របងប្អូនចាអញ្ចឹងបើសិនជាយើងបាត់ស្ដាំនៅស្តុបពេទ្យចិនហ្នឹងគឺយើងសំដៅទៅផ្សារអូឡាំពិកចាអញ្ចឹងនេះខ្ញុំរងចាំស្តុបនឹងបន្តដំណើរទៅត្រង់ទៅមុខទៀតនេះគេហៅថាស្តុបមេភ្លើងបងប្អូនចាអញ្ចឹងបើសិនជាយើងបាត់ស្ដាប់ទៅគឺយើងសំដៅទៅគុកទួលស្លែងចាមន្ទីរស21បងប្អូនចាគឺបើសិនជាយើងបាត់ឆ្វេងគឺយើងទៅខាងបឹងកេងកងវិញចាចាឥឡូវនេះខ្ញុំឆ្លងជាមួយនឹងស្តុបមេភ្លើងបន្តដំណើរទៅត្រង់ទៀតចាសិនជាបងប្អូនចង់ទៅទស្សនានៅមន្ទីរស21ឬក៏ទូស្លាយបងប្អូនបាត់ស្ដាំនៅកន្លែងស្តុបមានភ្លើងគឺទៅដល់យើងនេះខ្ញុំតតថាទៅត្រង់ទៀតនៅខាងមុខនឹងមានស្តុបទៀតចាចាយើងមកដល់ស្តុបបុកគោបងប្អូនចាអញ្ចឹងតទៅយើងជិះ
chia sẻ sẽ được cạnh trả hàng cho anh đáy bóng bóng trả hơi khá cho anh đáy mỗi tiền nó cứ vị trí lại bằng trọc bài trả đây cứ chia stop vị trí lại bằng trọc bài trả hàng cho anh đáy on bay. You can watch that I'm in the middle of the night.